ចេញពីចាក់មកចូលថ្នាក់បារាំងលាកអីអូយឆ្កឹះពីលើដល់រាជបាទហៀឆ្លងនេះរាជចុចបាត់ហើយនេះវិន្ទុបានទៅខាងស្មាត់រាជ3-0បងប្អូន3-0សេវាចេញពីវិចិត្រអីយោយចេញក្រៅបាត់បែកទឹកចាយស៊ីដើម្បីទទួលបាននៅការឆ្លើយតបមិនពេកទេចូលវិញអត់នៅទេអូ រាជ3 3-0បាទមកហើយមកចូលថ្នាក់បារាំងលើកឲ្យយោចូលថ្នាក់វិចិត្រ បាទឥឡូវនេះ លើកឲ្យវិចិត្រវិចិត្រជួយចូលញ៉ាំថនអត់នៅទេអរគុណបងប្អូនទស្សនាបានជិត400នេះហើយបាទសូមសៀឡាម្នាក់មួយបន្តទៀតបងប្អូនអរគុណច្រើនសម្រាប់មកហើយមកចូលថ្នាក់លើកឲ្យយោជាតិដល់រវិតជាតិដល់មកគ្រាប់នេះជាតិដល់កោហើយសេវាទៅហើយមកចូលថ្នាក់ មានខ្ញុំ លើឲ្យវិចារ បាទអរគុណបងប្អូនយើងអ្នកគុំចាស់បាទបងប្អូនគ្រប់ផ្នែកណាប្រជែងត្រៀម ឥឡូវនេះសេវាចេញពីវិចិត្រប៉ុន្មាន6 follow ហើយខេនណអូខេបងខេលើកប៉ះសេឡូទៀតអាយយវាយទៅចូលត្រង់លើកឲ្យវិចិត្រវិចិត្រច្រកបាត់ទៅហើយ5-0ដោយគ្មានការតដៃ5-0 5-0ទៀតសេវាចេញពីបាទវិចិត្រចូលត្រង់បាទផដិតលើកឲ្យ បារាំងឡើងស្ដាំវិញណាឲ្យចាស់ដូររ៉ូលទៀតហើយដូររ៉ូលហើយដូររ៉ូលហើយលេងស្ដាំទៀតហើយរមិតបារាំងឡើងឈររ៉ូលស៊ីនស្ដាំវិញហើយបងប្អូនប្រិយមិត្តទស្សនិកជនតោះបងប្អូនដែលកំពុងនៅទស្សនាបាទនេះគឺជាការប្រកួត3ទល់នឹង4រវាងអន្តរាជប្រអប់ស្មាតរាជវិចិត្រញ៉ាប៉ះជាមួយខាងនេះបាទមានបារាំងផាណិតយូហើយនិងមង្ខនប៉ាសេទេបាទជាយោចេញក្រៅបាទតែ intro តិចវាយទៅចេញក្រោយ បាទតបបងប្អូនប្រិយមិត្តតោះបាទចូលរួមទស្សនាសៀម្នាក់មួយបាទឥឡូវនេះមកទស្សនានៃការប្រកួតបាទសេវាចេញពីវិចិត្រមកទៀតហើយវិចិត្រ6-0ដល់ជាការតឲ្យចូលថ្នាក់ផានិតអីយ៉ាលើកឲ្យយោអារឹក and you សេវាចេញពីបាទយោធួនធួនស៊ីបាត់ដែរណែអាយ៉ាលេងសេវាធួនធួនដូចគ្នាឥឡូវពងមន់បែកហើយបែកពងមន់ហើយរបិទបែកពងមន់ហើយបាទ1ទល់នឹង6យ៉ាអា1 6របិទ1 6បាទឥឡូវនេះសេវាទៅអូយស៊ីបាត់ទៀតអាយ៉ាបាទយូរក្តៅម៉ាស៊ីនហើយរបិទយូរក្តៅម៉ាស៊ីនហើយណែអាយ៉ូឆិតឈើណែដល់ហើយវត្តដល់ហើយបាទឥឡូវបន្ទុក2ទល់នឹង6បាទឥឡូវសេវាចេញពីយូអូយស៊ីទៀតនោះអាយ៉ាមករ៉ូល3គ្រាប់បាទហើយបាទយូខូខេអាយ៉ូយបាទអាយូអូខេមកវិញហើយរមិតចាប់ដើមមកវិញហើយអត់ស៊ីអត់ស៊ីដល់ពេលដាក់មករ៉ូល3គ្រាប់បាទ បាទឥឡូវសេវាពីយូទៅផ្ទះវិលេបាទ មិញនេះឡៃដល់រវល់ បាទសេវាចេញពីវិចិត្រ ពីចិត្ត វិចិត្រមកឲ្យមកចូលផ្នែកបាទផនិត លីប្រ លើកឲ្យបានរៀង អត់ទៅដៃទេ អត់ប៉ះដៃឥឡូវបន្ទុកឡើង7បាទ7ទល់នឹង3របស់7 3បាទលើសេវាចេញពីវិចិត្របាទ7 3ឱកាសយកបន្ទុក8ដូរលេង ត្រៀមត្រៀម អាវិចិត្រឥឡូវជូតមុខមួយសិន ត្រៀមពីចិត្តមកទៀតពីចិត្ត ឥឡូវសេវាពីវិចិត្រវិចិត្រអាយយយមកចូលទៅដល់បាទបណ្ឌិតបាទបណ្ឌិតអត់យកដល់ឲ្យចំចំវិញវិញទេបារាំងឆ្លាស់ទេរបស់ឆ្លាស់ទេបាទសេវាពីយោចូលថ្នាក់បាទវិចិត្រលើកឲ្យវិចិត្របាទអងថតយកបានលើកឲ្យ ចូលទៅដល់អាយយលើកឲ្យវិចិត្រវិចិត្រវិចិត្រពីលើបាំងស៊ីចុងនេះ គាត់អត់បាក់ឲ្យបារាំងទេបើគាត់ដាក់ឲ្យយូររៀងចំហឆ្ងាយឥឡូវនេះបាល់ដូរបាល់ដូរអរគុណដល់ Gainsbird បាទ Gainsbird ស្រឡាញ់មកផ្ទះស្រឡាញ់ Gainsbird បងពេចខ្ញុំនៅនៅខ្សែនៅ បាទឥឡូវនេះសេវាចេញពីវិចិត្របាទវិចិត្រមករៀបហើយវិចិត្រ ទៀតប្រិមិត្តយើង វិចិត្រជាចេញក្រៅបាត់ទៅហើយបាទវិចិត្របាទឥឡូវសេវាពីអាយុអូខេចូលស្រាប់បាទស្មារតីអត់បញ្ហាយើងឲ្យស្មារតីស្មារតីបិចជួយអូយពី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 មកឲ្យបាទអោបដៃទុកបារាំង បាទចាំយក បាទផណ្ឌិតថាណែកុំអោបដៃទុកទៅចាប់ចូលមុខ បាទបងប្អូនប្រិយមិត្តដែលធ្លាប់លេងបាល់អាចូលមុខហ្នឹងធ្ងន់ណាមិនមែនស្រាលទេបងប្អូនប្រិយមិត្តសេវាចេញមកហើយចូលមកញ៉ាំបាទផានិតលើឲ្យអារ៉ាបាទលេសេវាចេញពីចូលអើយផ្ទះបាត់ បាទឥឡូវទស្សនាបន្តទៀតប្រិយមិត្តសេវាចេញពីវិចិត្រ និតចិត្តស្មោះស្រា 7ទល់4មកហើយកើចេញក្រៅទេរត់ចេញក្រៅទេបាទលេសេវាចេញពីយោចូលថ្នាក់វិចិត្រលើឲ្យរៀចអីចាស់ចូលថ្នាក់ឱកាសយកបន្ទូបានអត់បានអត់ចូលថ្នាក់ទៀតអាយ៉ាដល់តែវិចិត្រវិចិត្រអត់មានបានចូលអាយ៉ាអូយ ចូលបន្ទុកអត់បានទេបន្ទាប់មានដល់ឲ្យសោកស្ដាយអូយមកក្រុមសឹងអូយអត់យកបន្ទុកអត់បានទេអើយដល់ហើយមកជើងក្រោកវាចិត្តនេះដល់ហើយមកចូលថ្នាក់ហើយចូលថ្នាក់ទៀតដល់ហើយដល់ហើយម្ដងឥឡូវនេះសេវាចេញពីវិចិត្រប ញ្ញាហើយហើយក្រុមសង្ឃមានធនទៀត វិចិត្រមកហើយវិចិត្រចូលថ្នាក់ណែអាយ៉ាបាទលើកឲ្យបារាំងអូយដល់ហើយបារាំងបារាំងមកគ្រាប់ទេបាទអត់មានមើលឃើញទេលេងបាទច្រើនរវល់មិនសូវបានឡាយជាប់លាប់ច្រើនដែរអរគុណបងប្អូនដែលបានតែងតែចូលរួមទស្សនាជាមួយខ្ញុំបាទចូលថ្នាក់វិចិត្រលើកឲ្យរាជបោះមកចូលអ្នកយោយបាទល្អមែនទេបាទរាជ អ បើសុំ500នាក់មិនបានអ បាទលេសេវាពីវិចិត្របាទបាទវិចិត្រ ត្រៀមពីវិចិត្រមកខ្លួន វិចិត្រមកហើយចូលថ្នាក់បាទផនិតលើកឲ្យបារាំងជាប់បានយ៉ាចេញក្រៅទេយ៉ាលេសេវាទៅហើយចូលថ្នាក់វិចិត្រធ្ងន់ធ្ងន់ប៉ុន្តែអត់ស៊ីទេលើកឲ្យវិចិត្រទៅជាប់បានបារាំងយកបានវិញឱកាសហើយយោយោស៊ីហើយ យូរអាយុបាទតម្រាប់ដល់ស៊ីតម្រាប់ដល់ធ្វើដាច់យូរអាយុពីអាយុអូខេចូលថ្នាក់វិញចិនលើឲ្យរាជរាជបោះបច្ចេកទេសអាយុបាទធ្ងន់ស្រាលធ្ងន់ស្រាលមិនងាយបានចាប់ជាប់ទេបាទ ភ្នំពេញបាទ បាទលើនេះសេវាចេញពីវិចិត្រ បាទត្រៀម បាទការប្រកួត3ទល់4មកហើយបាទរបៀបរាជវិចិត្រហើយនឹងញ៉ាបាទប៉ះជាមួយខាងនេះមានក្រុមសឹងមានយូមានផានិតមានបារាំងនិងមនថនការប្រកួតនេះគឺសិតទី1បាទប្រកួត7 4បងប្អូនរិមត្តដែលកំពុងតែទស្សនានៅលើវីដេអូខ្ញុំបាទមានខែបាទជួយចុច like share subscribe YouTube បាទ Can Sport Page Can Sport Live ទាំងអស់គ្នាណាបាទអរគុណសម្រាប់ការទស្សនាវីដេអូរបស់បងប្អូនបាទចូលថ្នាក់រាជលើឲ្យវិចិត្រអូយបត់ខ្លីដល់ហើយបាទវិចិត្រ អរិមទស្សនិកជនបាទទស្សនានៃការប្រកួតទាំងអស់គ្នាបាទស្មាចេញពីវិចិត្រវិចិត្រចិត្តមកបាទចូលប្រាំយ៉ាងស៊ីបាទឥឡូវបន្ទុកឡើង8បាទធ្វើការដូរលេងហើយបាទ8ទល់នឹងគួនធ្វើការដូរទីលានចូលថ្នាក់មកយូលើឲ្យបារ៉ាងបាទដាច់ផឹងរំមិនអត់សង្ស័យច្រើនទេបារាំង បាទលើមកទស្សនិកជនមកទស្សនាបាទសេវាពីយូអូយបាទចេញក្រៅទេបាទរកបាទលើនេះមកទស្សនិកជនបាទសេវាចេញពីវិចិត្រវិចិត្រទៅប្រឡោះណាប្រឡោះណៃវិចិត្រចូលថ្នាក់បាទផនិតបាទលើឲ្យបាទរាងវាយឆ្វេងអ អត់ប៉ះខ្សែលេងឥឡូវបាល់ចេញបាទ ឥឡូវនេះ9បាទ 9 4 បាក់ធំ អូយបាទ9 4បាទនោះញ៉ាំមកចែ កសៃហាបង ឥឡូវសេវាចេញពីវិចិត្រវិចិត្រឆ្វេងស្ដាំក៏ដែរឡាច់មួយណាបាទចូលថ្នាក់បារាំងតែម្ដងអឺឲ្យបារាំង តាមអូនទៀតហើយ ខ្សែត្រង់នេះឆ្ងាញ់ណាស់រត់ឆ្ងាញ់ណាស់បារីបារាំងបាទលេសេវាចេញពីរិទ្ធ and you ចូលដល់វិចិត្រអាយ៉ាបាទលើកមកឲ្យវិចិត្រច្រកបាត់ទៅហើយមុនណាច្រកបាត់ហើយ ច្រកបាទនេះ បាទលេសេវាចេញពីវិចិត្រអាយយបាទទៅចំជើងអ្នកទស្សនានឹងក្រៅនោះបងប្អូន បាទបន្តទៀត បាទឥឡូវនេះសេវាចេញពីរឹតអេនយូបាទមកចូលថ្នាក់បាទរាជលើកឲ្យវីចើបោះបច្ចេកនេះបងថនអូយអត់ទេបាទរត់រត់អត់ដល់ទេបាទអោតអត់ចុះទេថន វាយអត់ចេញបានយូរ បាទលើនេះសេវាពីវីចិត ទៅ វីចិតទៅឲ្យមកចូលថ្នាក់បាទដិតលើកឲ្យបារាំងបារាំង អត់មានឆ្លង អូយបាទវាខាងអត់ជួបទេបាទប្រឡងប្រឡងក្រោមកដៃមក ឥឡូវសេវាពីបាត់យោបាត់ចូលថ្នាក់វិចិត្រលើឲ្យវិចិត្រអត់ដល់ទេបារាំងលូកអត់ដល់ទេបងប្អូនអើយនេះ ណាស់ អាបងហើយឬមួយក៏ប៉ែនយើងបាល់ផ្ទះទេបាទសេវាបន្តទៀតទៅឲ្យពីវិចិត្រចូលថ្នាក់បាយោលើឲ្យបារាំងបារាំងជាប់បាំងរៀងណៃនោះស្គាល់អធិរាជប្រអប់បាត់រៀងនៅបាំងណៃប៉ែឥឡូវនេះបន្ទុកឡើង10 10ទល់នឹង4ទៅមិន14ឥឡូវសេវាវិចិត្រចូលថ្នាក់មកផនិត លើឲ្យបារាំងទៀតហើយបារាំងបោះបច្ចេកទៅអាយយប៊ីអត់ឆ្លងទៀត មានបងប្អូនចេះ ប៊ីអត់ឆ្លងបងប្អូនបាទលើនេះបងប្អូនមិនសេវាចេញពីយោមកចូលថ្នាក់បារាជអាយ៉ាម៉ូវេលើបោះឲ្យរាជរាជបោះបច្ចេកទេចេញក្រៅបាត់អឺចេញក្រៅបាទលើ5 10 5ទល់10ទៅ5 10ឥឡូវនេះសេវាចេញពីអូយបាទយូតាក់មីលេបាទ ឥឡូវនេះសេវាចេញពីវិចិត្រវិចិត្រ ណាស់ ទៅហើយមកចូលថ្នាក់មកយូលើឲ្យយូយូអត់ឆ្លងទេអូយបាទស្អាតពេកបាទរកវាស្អាតពេកឥឡូវឡើង11បាទហើយ11 5 9 8 11ហើយចូលថ្នាក់មកវិញលើឲ្យបារាំងជាប់បាំងបាត់ទៀត 12 12ហ៎12 5បាទ12 5ហើយ12 5ឥឡូវនេះសេវាទៅហើយពីវិចិត្រនោះចេញក្រៅដល់ហើយទុកហេលឺលឺហេលឺទៅលឺឥឡូវសេវាមកអីយ៉ាស់មកចូលទៅដល់លើឲ្យរាជរាជចូលកញ្ញាបោះថនអូ បាទញ៉ាំប្រហែលនឹងទូចអីក៏ញ៉ាំមិញបាទលើសេវាចេញពីវិចិត្រចូលថ្នាក់បាអាយុអូខេលើកឲ្យបារាំងបោះមកចូលឲ្យយបាទស៊ីបាត់ហើយបច្ចេកទេសដូចជានៅប្រទេសមានជ័យហ៎ 5ទល់នឹង12 បាទលើនេះសេវាចេញពី តទៀត បារាំងអើស៊ីបាត់ហើយបាទ6 12 6 12 ហើយទស្សនាលើលើ page បាទ Ken Sport Cambodia ដូចជា page Africa ស៊ីទៀត បាទឲ្យស៊ីបាត់ហើយអូយបាទឥឡូវនេះ7តោះបាទឥឡូវរីរីទស្សនាភាគ2បន្តវិញនេះបាទការប្រកួត3ទល់នឹង4បាទរវាងរាជវិចិត្រហើយនិងញ៉ាប៉ះជាមួយនឹងក្រុមសឹងបាទថ្ងៃនេះថ្ងៃ5ណាអូយបាទចេញក្រៅបាទហើយបាទមានបារាំងមានយូមានផានិតបងប្អូនប្រិយមិត្តតោះជួយ share ម្នាក់មួយឬមកជួយ share ម្នាក់មួយ អើ បាទលើនេះសៀវហើយចេញពីវិចិត្រវិចិត្រទៅទៀតហើយវិចិត្រប្រឡងណា អរគុណ ស់វិចិត្រ យើងទស្សនា វិចិត្រចេញក្រៅបាទ 2ទល់នឹង12ដាច់បន្ទុកដល់5ប្រទូទេបាទសម្រាប់ក្រុមសឹងនៅតែមានសង្ឃឹម បាទលើសេវាចេញពីបារាំងមកហើយស៊ីបាត់ចំមុំកៃ90បងប្អូនហើយណាអូយបាទ ប្រឡោះនេះអ្នកណាចាប់បានបងប្រិមត្តម្លឹងម្លឹងសេវាយ៉ាងហ្នឹងយ៉ាងហ្នឹងអ្នកណាចាប់បានបាទលើបន្ទុក8 12របស់8 12 ទៀមបន្តទៀតប្រិមិ បាទ ត្ត លើសេវាចេញពីបារាំងមកហើយមកចូលត្រង់ចិត្តលើឲ្យរាជរាជជាប់បានអាយយបាទអត់ទេម៉ៃកន្លងកន្លងទៅក្រោយវិញបាទបាទលើសេវាចេញពីវិចិត្រណាចិត្ត ត្រៀមត្រៀមបាទប្រឡងណាពេលវិចិត្រ ចិត្តទៅឲ្យចូលថ្នាក់អផនិត បាន លើឲ្យប៉ាមេអូ វ៉ាវក៏បាន បន្ទុក8 12បាទសេវាចេញពីបារាំងមកហើយបាទចូលថ្នាក់ឲ្យយមកវិញលើឲ្យរាជព្រាកវាយបច្ចេកទេសឲ្យចូលឲ្យញ៉ាំឱកាសយកបន្ទុកផានិតផានិតអូយ៉ាឌឺមួយវិញឌឺមួយវិញឌឺបាទរាជមួយវិញយ៉ាងម៉េចដែរ9 12កុំអាចតឌឺបន្ទុកនៅតិចជាងគេឡើយទេផានិតបន្ទុកតិចជាងគេនៅឡើយទេបាទបាទលើបងប្អូនទស្សនានៃការប្រកួតទាំងអស់គ្នាបាទសេវាចេញពីបារាំងបារាំងមកឲ្យអាយ៉ាចូលទៅដល់បារាជលើឲ្យវិចិត្រវិចិត្រពីលើបាំងនោះអាយ៉ូអត់ឲ្យនំរងឥឡូវនេះសេវាទៅផ្ទះទៅលើបាត់ហើយ ដកមកហាងដាក់យន្ត បាទឥឡូវនេះប្រិមត្តទស្សនិកជនបាទទស្សនានៃការប្រកួតទាំងអស់គ្នា មកអើយ បាទឲ្យចូលថ្នាក់វិចិត្រ ដល់ពីណា លើឲ្យវិចិត្រជាប់បាំងដែរចេញក្រៅ ចេញក្រៅ បែកបាំងចេញក្រៅទេប្រិមត្តបាទឥឡូវនេះសេវាពីវិចិត្រប្រិមត្តវិចិត្រចិត្តទៅហើយចូលថ្នាក់បាយយអាយ៉ាមកវិញបាទនោះអឺមិនទេបាទឥឡូវនេះបណ្ឌុកបាទ13 9បាទនោះដល់ក បានហើយ ដល់កហើយបាទដល់កហើយ បាទបញ្ញាវាអត់សូវអត់សោះណាអ្វីដែលសំខាន់អត់មានអ្នកអត់ទោសទេបញ្ញា បាទឥឡូវរាជស្រ័យទៅស្គាល់ម៉ួយឯងកន្លែងម៉ួយយើងហ្នឹងមកដាក់មកអើវិចិត្រទៅឲ្យវិចិត្រម៉ួយមិនម៉ួយចូលថ្នាក់បាយយូលើឲ្យបារាំងបារាំងអូយអត់ដល់ សេវាចេញពី បាទលេខសេវាចេញពីបារាំងឲ្យជួយចេញក្រៅបាត់ទៅហើយ ការរត់គ្រាប់ពិន្ទុ14 បាទឥឡូវនេះ វិចិត្រ សេវាវិចិត្រចូលថ្នាក់បង្ហិត ទេ លើឲ្យបារាំង អើយ បារាំង អូបាយលេខប្រាំ បារាំង19ដូ បានវាយស្វីប៉ុណ្ណេះបាទ បាទឥឡូវនេះសេវាចេញពី បាទហូចទៀតឬក៏យ៉ាងណា បារាំងចូលថ្នាក់បាទ លោក ចុចមួយលើកណាលើកឲ្យវិចិត្រទឹកវិចិត្រ អូបាទ បាទសេវាពីវិចិត្រចូលថ្នាក់បាយូលើកឲ្យបារាំងបារាំងទីបានយកមកវិចិត្រអីយ៉ាងលើកឲ្យរៀងរៀងបងវិចិត្រទៅស៊ីបាត់ទៅហើយអូយបាទវិចិត្រវិចិត្រលុតជង្គង់14 14ទល់នឹង9មើលមើលបាទលេសេវាឲ្យចេញពីវិចិត្រឱកាសដាច់ចេញចេញក្រៅមកទីកុំប៊ីប៊ីបាទលេសេវាឲ្យចេញមកឲ្យអាយយបាទធ្ងន់ធ្ងន់លើឲ្យរេជួបជួបអត់ទេលើឲ្យបារាំងអឺចេញក្រៅបាត់ ឥឡូវនេះឱកាសផ្ដាច់ចេញពីវិចិត្រទៅហើយចូលថ្នាក់បាយូអើយបារាំងទូបាំង បាទមិនតែប៉ុណ្្នឹងមកបន្ទូដែរបាទទៀតទៅមិនយើង ឥឡូវនេះសេវាចេញពីបារាំង ឱកាសនៅតែមាន រ៉ាំង មកហើយចូលថ្នាក់បារាំង មកໄວ លើកមកហើយរាជអើយយ៉ាចូលទៅយ៉ាអូយចំ គឺបោដកចិត្តវិបញ្ញារាជលេងឡើងទៅមាន ហើយសេវាពីវិចិត្រឱកាសដាច់ទៅទៀតហើយមីចូលបាទឥឡូវនេះសេវាចេញពីបារាំងអឺ ដៅទៀតហើយបាទ ឱកាសស្ដាច់ជាលើកទី20ហ្នឹងមើលទៅបាទ14 9ហើយវិចិត្រចូលត្រង់មកផនិតល្អមែនទេ លើឲ្យបារាំងបារាំងអើយអូយបើញ៉ាញ៉ាឥឡូវនេះសវ័យមិនខ្លាចបាល់ទេញ៉ាញ៉ាមុខលើញ៉ាចូលស្រួលមួយលេខ ហើយអំកន្លះព្រឹក បាទលេងរិមិតសេវាចេញពីបាទបារាំងបាទបន្ទុក14 9រិមិត14 9 វាយខូចច្រើន ឱកាសយកបន្ទុកតាមស្មើបាទមកគ្រាប់នឹងស៊ីស្មើអឺមកទៀត បាទយើងកងផុតមាត់ អាឥឡូវនេះឱកាសផ្ដាច់ជាលើកទី32ទៅអូយចេញក្រៅទៀតមកឲ្យចូលទៅដល់បាទវិចិត្រលើកឲ្យរាជរាជស៊ីបាទៀតរាជសេវាទៅហើយយកទៅញ៉ាំលើកឲ្យបារាំងបារាំងអឺផុតឡើយ បាទផុតអស់លេងបញ្ញាសង្ឃណា អូខេអូខេអូខេ ឡើងបាន11គឺមានសង្ឃឹម ឥឡូវស៊ីមកគាត់នឹងស៊ីទៅ ឥឡូវត្រៀមត្រៀម ឥឡូវស៊ីទៅឥឡូវបន្ទុកស៊ីទៅ ឥឡូវមកហើយ មកហើយអឺសេវាពីពីចិត្តទៅហើយហាហាអើសាច់បាត់ហើយឥឡូវនេះជ័យជំនះបាននៅខាងរាជចិត្តណាបន្ទុក15ទល់នឹង9អូយវាយមកមើលមើលដល់ពេលវាយស្រាលស្រាលស៊ីបាត់ហើយអរគុណបងប្អូនកុំភ្លេចជួយចាប់ចុច like share subscribe YouTube បាទ Ken Sport 8 Ken Sport Live ដល់គ្នាជួបគ្នាវីដេអូក្រោយបន្តបាយបាយ នេះបាទ